ដូច្នេះយើងសូមបន្តការថ្វាយស្រីល្អព្រះអង្គទៅមុខទៀតតាមរយៈព្រះបន្ទូលតែខ្ញុំសូមស្វាគមន៍បងប្អូនផ្ទាល់ម្ដងទៀតហើយក៏ខ្ញុំសូមស្វាគមន៍តាវីត្រឡប់មកវិញឆ្លងកាត់ឧបសគ្គគ្រោះថ្នាក់ឆ្លងអូឆ្លងអូឆ្លងស្ទឹងឆ្លងទន្លេបាទអរគុណព្រះអង្គបងប្អូនដែលបានអធិដ្ឋានជូនគាត់នឹកនី ព្រួយបារម្ភប៉ុន្តែធម្មបំផុតខ្ញុំអរគុណដែលបងប្អូនអធិដ្ឋានបាទសាឡាញ់រាប់អាននឹកគ្នានឹងលំមពន្តែការអធិដ្ឋានខ្ញុំសូមអរគុណច្រើនណាស់បាទបងប្អូនស្ងួនគ្នាពលឹងក្តីសច្ឆាមក្តីមានសារៈសំខាន់ស្មើគ្នាពលឹងបងប្អូនមួយម្នាក់ម្នាក់យើងទាំងអស់គ្នាសំខាន់ណាស់បងប្អូនសច្ឆាមយើងដូចគ្នាសំខាន់ណាស់ យើងកុំគិតថាអូយើងគិតតែមែនទេយើងថាយើងអត់មានបច្ចារណាយកគិតទេបាទព្រះអង្គឲ្យយើងខ្វល់ពីសច្ឆាមសុខភាពសច្ឆាមសុខភាពព្រះអង្គឲ្យចង់ឲ្យយើងធំធាត់ពលឹងវិញ្ញាណហើយសុខភាពល្អខាងសច្ឆាមពេលយើងឈឺពេលយើងស្កាត់ពេលយើងឈឺខាងចិត្តអារម្មណ៍ខាងពលឹងវិញ្ញាណព្រះអង្គសំណោះអណិត យើងសំណោះអណិតយើងព្រួយបារម្ភហើយសច្ឆាមផងដែរបងប្អូននៅពេលដែលយើងឈឺខាងសច្ឆាមយើងមានឧបសគ្គខាងសច្ឆាមរូបកាយព្រះអង្គសំណោះអណិតហើយយើងក៏ព្រួយបារម្ភជារឿងធម្មតាជារឿងត្រឹមត្រូវហើយដែលយើងព្រួយបារម្ភគិតគូរដូច្នេះហើយសូមបងប្អូនយើងបន្តការទី1ចិត្តស្និទ្ធជាមួយព្រះអង្គឲ្យមែនតែនពីព្រោះពេលវេលាយើងមិនដឹងថាថ្ងៃណា ឲ្យសុខភាពវាល្អសុខភាពពលឹងវិញ្ញាណឲ្យល្អពលឹងយើងឲ្យល្អចិត្តស្និទ្ធជាមួយព្រះអង្គព្រះអង្គរើសយើងព្រះអង្គសង្គ្រោះយើងឲ្យចិត្តស្និទ្ធជាមួយព្រះអង្គបងប្អូនរើសយើងហើយយើងមានអ្នកយើងទៅធាក់យើងប្រឆាំងមានគ្រោះថ្នាក់បងប្អូនប្រយ័ត្នអមែនទេប្រយ័ត្នអមែនទេរឿងពលឹងវិញ្ញាណឬសច្ឆាមផងដែរបងប្អូនអើយព្រះអង្គឲ្យយើងសច្ឆាមយើងមកជីវិតនឹងតែម្ដងទេណា បងឲ្យតែម្ដងទេបាទបើយើងធ្វើខូចបើយើងបំផ្លាញបើយើងធ្វើដោយចេតនានោះដល់ខូចខាតទៅគ្រោះថ្នាក់ទៅស្ដាយណាស់បងប្អូនហើយប្រយ័ត្នប្រយែងដូច្នេះព្រលឹងវិញ្ញាណសូមឲ្យថែរក្សាហើយសូមបងប្អូនថែរក្សាសាងខាងផ្នែកសច្ឆាមបាទទាំងគេទាំងខ្ញុំយើងមានទោសរឿងហ្នឹងយើងត្រូវធ្វើចេះទាំងយើងអត់បានធ្វើយើងមិនដឹងជាឧបសគ្គយ៉ាងណាយើងធ្វើមិនដល់មិនគ្រប់ ម្ល៉េះរឿងនេះឆ្លាក់មកលើយើងប៉ុន្តែម្យ៉ាងទៀតយើងខំធ្វើអស់វាចិត្តហើយអាឧបសគ្គវាមកណាវាមកម្ល៉េះយើងត្រូវប្រយ័ត្នប្រយែងខ្ញុំផ្ទាល់បងប្អូនហើយត្រូវប្រយ័ត្នប្រយែងរឿងហ្នឹងបាយទឹកហូបចំណីតាមសង្កើសម្រាកសម្រានហាត់ប្រានអីជាសាយអីត្រូវតែប្រយ័ត្នប្រយែងម្ល៉េះហើយសូមបងប្អូនយើងបន្តការថែរក្សាខ្លួនទៅមុខទៀត ខ្ញុំសូមអរគុណព្រះអង្គដែលព្រះអង្គបានថែរក្សាក្រុមជំនុំយើងហើយបានដឹកនាំព័ន្ធជញ្ជូនបងប្រុសប៉ាប៉ាវីបានគាត់ឈ្មោះប៉ាវីម៉ៃហៅប៉ាវីម៉ាក់វីអញ្ចឹងខ្ញុំលោកម៉ៃបើយើងទៅពេទ្យយើងមើលជំនស៊ីយើងទៅរយើងគេចូលទៅខ្ញុំប្រាប់ថាខ្ញុំជា Minister ខ្ញុំជាគ្រូគង្វាលខ្ញុំជួបក្រុមជំនុំដែលជឿគាត់ឈ្មោះអីឈ្មោះប៉ាវីគេអត់ស្គាល់ last name ប៉ា last name V first name ប៉ាវីកថាមានហ្នឹងបាទដល់ថ្ងៃប៉ុណ្ណឹងនិយាយពីទម្លាប់ខ្មែរទម្លាប់ខ្មែរប៉ាសារីណាអញ្ចឹងណាលោកកងលោកកងទួតណាចឹងអញ្ចឹងខ្ញុំមកហើយសង្គមយើងវាមានអបសកខាងភាសាខាងហៅគ្នាទៅវិញទៅមកដូច្នេះដល់ចូលដល់សង្គមអន្តរជាតិយើងពិបាកមានអបសក ខ្ញុំចង់និយាយថាអរគុណព្រះអង្គដែលព្រះអង្គនាំប៉ាវីមកត្រឡប់មកបានសុខភាពមិនត្រឹមតែសុខភាពលើសពីនឹងទៀតថ្វាយបង្គំព្រះអង្គសំខាន់ណាស់បងប្អូនដូច្នេះខ្ញុំសូមបន្តចូលនៅក្នុងសាច់រឿងយើងថ្ងៃនេះ ជម្រាបជូនបងប្អូនរឿងដ៏ប្រសើររឿងដ៏ល្អមួយខ្ញុំសូមនិយាយឲ្យយឺតៗឲ្យច្បាស់ច្បាស់ដើម្បីបងប្អូនចាប់បានបងប្អូនស្ងួនភ្ញាពលឹងទាំងអស់គ្នាក្នុង បន្ទប់នេះកន្លែងនេះថ្វាយបង្គំផ្ទះរបស់ព្រះអង្គទៅ House of God កន្លែងនេះ
mean Paul clung nap, uncle. Mean Paul clung nap. Come in a way, prep, smile, and lie. Bump on you to walk in for lung you on your Paul clung. People had a way bump on the channel to move him tea mui. You much rope gown, the canoe be here bong. Ma, blame bong, clear bong. Rukai bong, tea mui, young dung chaba. Tea pee, young some lung with chum wink room yoga. Nichka sat say you got pit. Từng dương từng chết hay là hốt đã bóng phố nữ đó bởi thế Campuchia để mơ cầm phong tại chỗ online cho mùa dương dương mơ bị cha nào ở mên tên dương cầm ôi mên cầm ôi cầm ôi dư sở rốc cho hắn ít bị hiếp bóng nhưng sở rốc lo ai bằng tay xong chọc dò ca chân này chân này chân này bóng phố chân này cho ta ôi xong lưng ôi ếch đoàn tịch dương mơ bị lưng muối bị muối bị mà chua tầm mà chua dương mơ dương sở lưng hai dương cua miên ẩm nó o quân thập lưng bong ôn nguồn kia là chung bình dương nên là không bị hề dương ấy hay là hồ tạo đó bị hề sọc mai cứ chịu bởi lưng côn bọc bè bởi lưng bong sẵn cổ bởi lưng chiên nè đè slap tới chôn là câu than su từ nơi mùi bè bởi lưng nè anh ngon này cứ bởi lưng đài miên ẩm lây mới cho bong ôn mới cho bong ôn dương sẵn lưng mới tới sẵn tập bởi lưng côn bọc ăn bởi lưng nè miên ẩm lây bởi lưng từ nơi chung mùi bè bởi lưng đài bong sờ lạnh, bờ lưng đầy bong anh đã sâu, bờ lưng đầy dương miên sứt miên cái tự do mà nơi chùm mũi, mà nơi chết mà thay một con bong, loài nét trong ao nó chung vinh dương nó cứ chỉ côn mà bong, chưa bỏ quên mười rúp đầy bong hâu chiêm đầm bay sằng cua mà mọi miên tầm lay na, hay bong sờ lạnh na, bong thay là xa nằm loài dương mà bong không chùm nông. Còn bọn mình dương nụ miền ảo cát, miền xếp, miền kết tử dụng, thay thay nạ bọn phố này. Kết tử mến tên, tổng ốc nha nâng mơ sẵn lăng cho. Khmer nẹ nà mà nẹ đai mẹ bọn mình rớt. Khmer nẹ nà mà nẹ đai bọn mình slap, mình sợ quất, mình hô chiêm. Khmer nẹ nà mà nẹ đai bọn mình sẵn lăng, mà nơi cho mùi dương cao tê. Nơi mùi dương cao tê bọn phố. Nè khá là miền khó miền chung, nè khá là miền khóa, nè khá là miền sơ, nè khá là kì chay. Có bần tay xong chăm mà mặt thà nè nụ. Xong bây giờ khóa khăn, mình tích mình tui, tình này thà nó mến, đôi chả dương, đôi chả kia, tình ọc này, có hát đôi chả kia. Bần tay xong chăm mà mặt thà bỏ ông sẽ lành, nè nâng smơ, cúp kia, cúp rụp, cúp bỏ lưng smơ, bỏ ông slap smơ, bỏ ông hô chiêm smơ, bỏ ông hô chiêm tích ở nè nụ, hô chiêm chất ở nè nụ, ọt tê. Khi bỏ ông sẽ lành bong slap smile tung o bong ho chim smile bong mae slap tik on da bong slap chao bong slap tung mul hai bong ruoh lang veng men men ruoh tik on no te hai ruoh chao no ne men te bong ruoh lang veng keu bong ruoh tung mul ao kup khnia hai pe bong chou no kou than su sai riech no kou than su ai leu ni ngkuai leu balang men bong ngkuai pepeh leu pechet no leu balang tik on ne hai bình bằng quê bình thường ở nó ắt đi bằng quê lơ bằng bình thường ở trong ngóc nha. Sẽ cái đấy sẽ lãnh bảo bệ hướng bị than xua, nó có than xua đang bị bọn đau nó phải đây bọn sụp cốt hay rồi lăng bình thường có than xua ở dương, ở bị hiếp bọn trong ngu, bọn chắc ở trong ngu. Với đây, hơi, mình trăm thì chắc ở trong ngóc. Sau đó thì bọn chắc ở mùi mùi smile khá nha. Khi mình là nà mà nè không cần tục nè. Khoa, sẽ cái đấy sẽ lãnh khoa bọn quân bọn, khoa hàm nai bọn, khoa bình yên bọn sân. Khmer nè nà mà nè khóa khát tách chương mà nè tiên tới ọt đầy smart nè tụng hòa. Tốt bây giờ dương ai prao chè prao ai vô tư ở miền phải giao giang nà anh ấy rương dương về nấu cháy về nấu sơ ấy thông mà nà thế ná. Bần tay khiêm trong sở rộp thà bóng sở lanh cơm cho nông bóng côn bóng tầng mũ hay cực rụt. Đôi chân này hai bóng phòng này khiêm trong sở rộp thà chúng trong miền chậm nói tha dương miền po na để dương bàn nơi không chậm náo cầm cua xa cầm bì hì cầm chậm nôm rúp cai bắp bì su kri chậm mũi khné dương miền po na bắp pì ra khăm ai pì đam để dương thua lọp chậm niêm chậm lọp dương thằng sầm nang na vinh chăng men hơi dương sầm nang na sầm nang sầm nang phía xa nị dây tha xâm nang phía xa sổ xế xâm nang màu vi ca sang sang bị đớm sát sana dương bị đớm dương vô tam sát sana ảnh đía màu vi bà tế ảnh đía kì bà thay bởi dương sang co sang bị môn bị thay môn bị chiết môn bị bền môn à lâu nữa dương bàn tụi tụi là tập hò phò phai nâng à nâng chiết xâm nang để dương co sang
nâng chìa cô lợi thị sử dụng bằng riêng bỏ kì. Bọn tay tôi đã vinh dương sầm nang ní, mình mên lời xa dương, có sang bị chết môn, bị chết na, bị thay na, bị này tê, mình mên tê. À rương là thua là ô bàn, ô thua là bàn là nâng việc bất hơi. Bỏ dương đâm tà lôn bàn, mình bàn tà lai tê. Bỏ dương đâm là bơ, mình bàn tà sọ tê, dương bàn đâm ấy bàn nâng bất. À rương nâng mình chân, bọn tay khâm chân là dây bì rương chùm rưu át cầm băng. Bởi rương là bỏ ông sang cụ bà lưng mà nụ mà nẹ nụ. Hay bỏ ông, mình trông ta sang cụ bà ông phát đô dương mà nẹ ở đâu bì khmau tà sọ. Bìa cọ tà lô nụ, mình mên dương mà thua bàn thua lai tê. À rương nó bằng chăng bằng khóc. Khi nhớ mình mới bắt để xây thao bởi dương đâm bay bàn bằng bò. Nè bởi dương đâm có chênh bột mình mên tê. Khi em chưa, khi em vô, khi mình mên dương đó thì mình mên là nguồn tê chân chân dương vô nà. Bọn tay, ai trông đại rương chùm rưu át cầm băng đại đô bởi lưng mà nó tưởng mù bị ạc rõ từ lỗ, bị slap từ ruột. Nú. Mình men mà nuốt phơi bàn tê, rương nu, rương chữ, rương bọc mạng, rương đầy bị ông lê thả impossible. Mình ai tự rùi, mình ai tự rùi bàn lời. Và tôi tại ác thì tịp, tôi tại bre, tôi tại mà chắc tham xua bàn thơ cả. Tôi mà chắc vào lưng mà nuốt bàn thơ cả, bọc ông lê thả ở dưỡng rùi. Đối chứ này bọn phô này dưỡng sầm nang nên mình sầm nang để sai dưỡng co sang bị đàm tê. Mình mai âu dưỡng co sang, mình dưỡng co sang, mình nhận nàng co sang dưỡng tê. Cứ bret cả mùi tê để co sang ở dưỡng nụ. Để bọn sang màu nó, à lưu co sang, lưu bọn sang bọn bà cao. Ây lâu đi bọn phô xuống phim. Bọn phô trâu ở nít bì cao bê đông khi nhóm sầm lưng xình chân bì cha má ở tư than kịch. Cô bê lê, cô bê lê, cô bê lê, cô bê lê. Chứ cứ cần việc trên bóng ra bóng, chứ cứ chôn mà nó miễn bạc mà nè. Đại bóng rơi, hay bóng, mình tâm ta rơi bóng, mà đạn trong nào mà cứ chôn. Mình tâm tâm đạn trong nào rơi bóng, ở nhóm miễn kết tử dụng nóng bóng ra bóng. Bóng ra bóng bóng, bóng ra con bóng ra. Mình tâm tình cho nên bóng ở khiếm đất nôm ta thiết. Đối chứ này khiếm đăng nha bóng bóng, khiếm dụt bí kết tử dụng thay khá. Mình thấy ổ cha mình tên, ổ cha nè, chứ sầm nang ngôi thông nè. Cứ sầm nang này bóng sang. ก่อสร้างปิทานสู่มุนกำเนิดแผ่นใดตีมวยตีปีบองก่อสร้างในเลอเชอร์ชกางตีปีตีใบบองก่อสร้างไปบองรถหลังไปรถคือสนมัดคือรถนั้นสรบเตาบองกุยลึกนกทานสู่ตีมวยบองก่อสร้างตั้งไปบองหนึ่งกุยลึกทานสู่บัลลังตีมวยมุนกำเนิดแผ่นใดตีปีบองก่อสร้างในเชอร์ชกางบองจ่องไปทานสู่นั่นเลยได้จ่อมกันดาวช่วยช้างบองโฮชิมตีใบบองตลอดตึงคุยเลยบาลังเอาไว้เรื่องนู้เองมันจะยื่นจากออกคืนนู้เมียนซึกเมียนเอาก้าเมียนกิตติยศมันตรำไตไถทลาไตบางพงศ์ดับอ่อยตอนคือนี่คือจีเมรกลคือจีอับพุตาเฮตได้ออกจาได้มนุษย์ทั่วมันเกิดยื่นไปจานายเมนเทนยังไปจานาไม่คิดอภินันท์คิดไปเรื่องยังตัวขยมคิดไปแต่ขยมถือขยมเป็นเรื่องขยมและขณะขยมสัจเชียมขยมปัญญาขยมกับนึกขยมมันนึกถือขยมมาจื้อเปรี้ยมาจื้อเปรี้ยมาล้นตัวสมโตเปรี้ยมาปลายจิตดาวตามเปรี้ยมาสลังกรมจุนนุ่มเปรี้ยมาเปรี้ยมาผมราบกรมจุนนุ่มมาผมราบบางปอนมาสลังบางปอนส่วนที่จะโกนเปรี้ยเนี่ยจือเปรี้ยเนี่ยคือเสียงสมานแต่ขยมเต่ารู้ยัยบอกสันจะเต่ารู้แต่ปอบมดต่างกล่าวกูซ้ำที่บางทางขนงอ่ะรู้หรือวีสอยกับครุกตะเการุกมหาริงวบสอยดุจพนุขมาวนะบางมนุษย์เพื่อนนะบางคนบอกเยี่ยมเพื่อนนะหรือกาปิดเป็นจังกูซ้ำหล่อนะขังมุกบรรทัดขังกราวเวอร์สอ้อยกับกรุบกับขมอยงอดเวอร์ลุยเวอร์สลับเวอร์เลียบัตหายมันละหายแต่ขยมปิจานาปิขยมคลุนเขียมตัวให้เอาไว้บางขยมตึกจัดขยมปะลึงดวงกายขยมขังขนมนู่สับแต่สลายเปรี้ยจืดเปรี้ยลุนตัวแต่เปรี้ยให้สลายปะอังสลายก้มจนนุ่มสลายบางปะอุนปีขนมเอาราปีขนมจัดปีขนมดวงกายปะลึงขยมนู่ให้ตัวเปรี้ยตัวรู้เนาะมนุษย์ถือขยมนู่โดยฉะนั้นขยมนี่คือเจตีบรรทัดจะสลายมุ้ยคือปะอังอันรักขยมให้กายปลายขยมโดยขณีจมวยบางปะอุนจังออกขณีกรุบรูปกรุบรูปแบบยิ่งประจานาท่านดูเขียงบางโอนนะประจานาท่านให้เราไว้บางบางโอนน่ะเราคลายตัวจังเนาะให้เราไว้บางบางโอนสับตะเชื่อเปรี้ย
ลนตัวជាមួយព្រះអង្គស្រឡាញ់ព្រះអង្គគោរពព្រះអង្គកោតខ្លាចវាប្រែស្រឡាញ់ខ្មាស់អៀនអំពីអំពើបាបប្រែស្រឡាញ់ក្រុមជំនុំស្រឡាញ់គ្នាទៅវិញទៅមកយកអាសាគ្នាអត់អោនគ្នាលើកលែងទៅគ្នាមិនចឹងមិនបន្តយើងចឹងមនុស្សធន់យើងហ្នឹងថាំងពីពោះម៉ែមកអញ្ចឹងអូបងប្អូនហើយប្រយ័ត្នមែនតែន ផងថាគ្មានពោះម៉ែគ្មានម៉ែគ្មានអើគ្មានពូជអ្នកណាកើតមកលោកីនេះគឺថាល្អទេមានបាបទាំងអស់នេះព្រោះអ្នកខ្លះបាបដប់អ្នកខ្លះបាបមរយអ្នកខ្លះបាបមើលអ្នកខ្លះបាបមិនសែនមកលៀនហ្នឹងតែរឿងបាបវាមានប្រឡោះគ្នាគ្មានណាប់អត់បាបទេអត់ទោះគឺមានទាំងអស់បំបានគិតអំពើអាក្រក់បំបានគិតអំពើអាក្រក់ក្នុងខួរក្បាលអត់មានណាដឹងក៏ចេញជាវិចារដែរក៏ចេញដែរមានជេរមានស្អីមានខឹងមានញីពាក្រក់អីអញ្ចឹង សហយងក្នុងបំចឹងទេរហូតដល់ប្រព្រឹត្តទាំងកាយវិការទាំងអកប្បកិរិយាទាំងដៃទាំងជើងទាំងទាត់ទាំងធាក់ទាំងវាយទាំងតប់ណាបីកលៈណាបីកលែងបីជន់របស់បងប្អូនគំនិតបបោមាត់ហើយនឹងអនុវត្តគំនិតបបោមាត់អនុវត្តមនុស្សយើងបីនឹងឯងអ្នកខ្លះបានទាំងបីអ្នកខ្លះបានទាំងពីរអ្នកខ្លះបានទាំងមួយបានទាំងមួយនឹងសកលល្មមមិនដែលមានអ្នកណាកើតមកមិនដែលគិតរឿងអាក្រក់ มันได้เกิดเรื่องขังมันได้เกิดเรื่องสมองโกรกมันได้เกิดเรื่องจันไนนันเตียมันได้เกิดเรื่องจังเอจังอามันได้เกิดเรื่องลุยจันไนนันเตียจังเอจังอาอักเกราะสาหาวยงโครงขังจันไรเคาะมันได้เลยบางบ่อนมันได้มีอนาคตเจงมาการมาจุดนัดบอดสอดอัดมีนสอดบางท่าอัดมีนสอด ពន្យើភាកច្រើនមិនត្រឹមតែគិតទេចេញដល់ប្រព័ន្ធមាត់ទៀតបងប្អូនស្ដាប់មើលប្រព័ន្ធមាត់យើងទៅជាពិសេសស្ដាប់នៅប្រព័ន្ធមាត់តែយើងនៅម្នាក់ឯងឬមួយយើងនៅក្នុងឡានក្នុងផ្ទះយើងដែលយើងចិត្តស្និទ្ធជាមួយអ្នកណាយើងចេញហើយមិនមែនពេលល្អទេពេលមានបន្ទុកពេលដែល pressure ពេលដែលមានបញ្ហាមកចេញហើយត្រង់នោះឯងសអោយឃើញថាគ្មានអ្នកណាម្នាក់គិតផុតពីនរកបឹងភ្លើងទេគ្មានអ្នកណាគិតផុត ផុតបានទេផ្ទុយទៅវិញហេតុអ្វីបានជាយើងប្រែដោនោះដោពីកំណត់ដោពីប្រព័ន្ធដោពីកាយវិការហេតុអ្វីបានយើងដោនោះតំណឹងឯងបងប្អូនហើយមកពីព្រះព្រះអង្គបានសង្គ្រោះយើងទី1ទី2ព្រះអង្គមិនត្រឹមតែសង្គ្រោះយើងទេគឺព្រះអង្គផ្លាស់ប្រែបំប្រែផ្លាស់ប្រែយើងផ្លាស់ប្រែយើងព្រះអង្គអ្នកធ្វើទាំងអស់ Look at my text, it's not Matthew 16:18. Young Pidam, Manu look a low, get a tar, young comprang, young យើងគិតចឹងជំនឿមិនមែនថាត្រឹមជំនឿសាសនាដល់ទេសូម្បីតែសាសនាគ្រីស្ទានសាសនាគ្រីស្ទានពហិយជាច្រើនវាអាចកលិចវាអាចច្រឡំវាអាចដឹកនាំមនុស្សឲ្យគិតថាយើងត្រូវខំប្រឹងដើម្បីឲ្យព្រះអង្គសង្គ្រោះយើង ខ្ញុំមិនមែនថាឲ្យយើងមិនឲ្យខំប្រឹងទេបងប្អូនមានតែអញ្ចឹងគ្រីស្ទានអត់ប្រឹងអីចឹងបើសួរតាមត្រង់ខ្ញុំឆ្លើយបើសួរចង់មកកាច់ខ្ញុំបើសួរចង់មកឆ្លោះខ្ញុំអត់និយាយរកជាមួយទេអត់មានខ្ញុំអត់មានពេលទៅនិយាយជាមួយមនុស្សឆ្វេងទៅទឹងក្បីខ្វាក់ទេខ្ញុំអត់ខ្ញុំអត់ចំណាយពេលជាមួយមនុស្សជាងាយជាងាយយូរគង់បាបសាអត់ទេប៉ុន្តែបើមនុស្សជំនិនរៃជាយូរគង់បាបសា ដូចមនុស្សមានបាបដូចខ្ញុំដែរមកសួរពីព្រោះគ្នាចង់ដឹងគ្នាស្មោះត្រង់គ្នាចង់ប្រែចិត្តខ្ញុំចំណាយពេលអត់មើលយប់មើលថ្ងៃខ្ញុំនឹងចំណាយពេលជម្រាបជូនភ្លាមមិនមែនរឿងយើងទៅរកព្រះទេបងប្អូនមិនមែនរឿងយើងទៅរកស្រីសង្គ្រោះទេព្រះអង្គឲ្យស្រីសង្គ្រោះមិនមែនយើងខំប្រែទេព្រះអង្គអ្នកប្រែយើងឲ្យយល់ទៅនឹងហើយសួរថាចុះមិនចឹងយើងត្រូវប្រឹងដែរយើងមិនប្រឹងដែរល្មិចយើងត្រូវប្រឹងឲ្យអស់ពីចិត្តទ
ມັນແມ່ນយើងປັ້ງឲ្យອ້ອມປິຈິດດັ່ງໃບບານສົງຄົວຫຼືຫມួយບານປາຍຈິດມັນແມ່ນຈັ່ງເດយើងປັ້ງឲ្យອ້ອມປິຈິດປີ hai bóng prai dương bóng thua tổng o đôi chân này hơi dương chỉ nẹ tổ tuôl vì ông lê thảo rất xếp biên dương chỉ nẹ tổ tuôl sẽ kết lấy sống cửa nâng dương chỉ nẹ tổ tuôl cả prai nâng tê đôi chân này hơi nửa bê lê bóng sống cửa dương nửa bê lê bóng cài prai dương dương miên nị say thầm mấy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  nó cứ prăng ốc bị chật đòi tạm bóng Prang off each other by Ronaldi with light no, Givet May, Givet Christian, Tampica, get Tan Yaka, Mentai Yum, Roy Pierre, you know the plot of Plang, you know, Miss Achieve. Pontaika plot Plang, no, we mean Lacanapi, Lacanamu, car plot Plang, we take him with them. Be them, don't jump to high high, my day. I love your plot Plang, you wrong. Hi, are you wrong with Tato, you to all lean. Nuntimu, car plot Plang. จํานวนแต่พลอดเพลียงนั้นที่ 2 ពីដើមដែលយើងพลอดយើងชั่วយើងชั่วហើយយើងจบយើងดื้อថែមទៅទៀតហើយយើងសម័យចិត្តយើងធ្វើអាក្រក់អង្គទៀតហើយយើងមិនឈប់ទេខាងនេះវិញបើយើងព្រះអង្គរើសនោះគឺយើងพลอดเพลียងម្ដងម្ដងនោះគឺយើងមានវិបដិសារីតូចចិត្តណាស់តូចចិត្តណាស់ខ្លោចចិត្ត លុនតួភ្លាមសុំតួភ្លាមមិនមែនគេថាអូលុនតួដើម្បីរួចខ្លួនមិនមែនទេនោះច្រឡំហើយនោះគំនិតទស្សនៈនោះលុនតួដើម្បីរួចខ្លួនយើងបងឲ្យរួចខ្លួនទៅទៅហើយយើងលុនតួមកពីនិស័យយើងថ្មីនេះណាបងប្អូនណាអើយល់ពីនិស័យបង្រៀនកុលតិថាយើងខំប្រឹងដើម្បីបានសង្គ្រោះយើងខំប្រឹងដើម្បីធ្វើល្អយើងខំប្រឹងលុនតួដើម្បីណាស់ថាខំប្រឹងមនុស្សហើយយើងខំប្រឹងនេះពីព្រោះព្រះអង្គបាន សង្គ្រោះយើងបងបានប្រែយើងបងបានលើកលែងតោះយើងខំប្រឹងពីព្រោះយើងបានទទួលទេជាលក្ខណៈផ្សេងទេរឿងនឹងចឹងដូច្នេះហើយបងប្អូនទស្សនៈជំនឿនិស័យអ្នកជឿព្រះកូនព្រះអង្គព្រះព្រះអង្គវាខុសពីជំនឿទស្សនៈនិស័យអ្នកមិនជឿព្រះអង្គព្រះដែលមិនជឿព្រះអង្គរបស់ដែលមិនមែនកម្មសិទ្ធិព្រះអង្គ ធម្មចរយើងដឹងអញ្ចឹងធម្មចរយើងដឹងខ្ញុំសូមព្រះអង្គខ្ញុំអធិដ្ឋានខ្ញុំព្រះអង្គហើយព្រះជាម្ចាស់ទូបង្គំទាំងអស់គ្នាទូបង្គំផ្ទាល់អរគុណណាស់ដែលព្រះអង្គសង្គ្រោះទូបង្គំហើយក្រុមគ្រួសារយើងក្រុមជំនុំយើងកូនចៅព្រះអង្គទូបង្គំអរគុណណាស់ប៉ុន្តែទូបង្គំចង់បន្តការជំនឿនិស័យជីវិតដែលរស់នៅលើផែនដីនេះនៅឡើយបំរើព្រះអង្គ ស្້າງពាហិព្រះអង្គថែរក្សាពាហិព្រះអង្គយ៉ាងណាទៅយ៉ាងណាទៅខ្ញុំសូមព្រះអង្គព្រះអង្គនេះជារឿងមីរ៉ាកលមួយជារឿងសក្ដិសិទ្ធិមួយជារឿងអស្ចារ្យមួយក្នុងជីវិតខ្ញុំតគេចំណាំសូថាជឿព្រះយេស៊ូវមានអីសក្ដិសិទ្ធិទេខ្ញុំថាមានរាល់ថ្ងៃរាល់ថ្ងៃខ្ញុំសូមស្អីខ្ញុំបានហ្នឹងមានអួតមិនអាងទេអ្នកខ្លះខ្ញុំសូមស្អីបានហ្នឹង គេអួតចង់និយាយពីរឿងលុយកាក់សាច់ឈាមគេរឿងមានសំណាងរឿងមានពណ៌មានអីណាទៅទេប៉ុន្តែខ្ញុំចង់អួតពីព្រះវិញមិនមែនខ្ញុំអ្នកសុំបានទេអ្នកខ្លះគេថាខ្ញុំសុំអីបានគេចង់អួតថាខ្ញុំអ្នកសុំបានទីមួយបានអីបានបាននេះបាននោះបានជាបានឈឺបានប្រុសជំងឺបានលុយបានកាក់បានតែខ្ញុំសុំអីបានហ្នឹងខ្ញុំប្រកែកទៅថាគាត់ចង់អួតពីរឿងខ្ញុំជាអ្នកអធិដ្ឋានខ្ញុំជាអតិទេពខ្ញុំជាព្រះព្រះស្ដាប់គេរឿងហ្នឹងស្ដាប់ឲ្យត
ហើយបងប្រែយើងបងធ្វើទាំងអស់ដូច្នេះហើយគ្រប់លទ្ធិគ្រប់សម្ដីគ្រប់ពាក្យគ្រប់ព្រលឹងដែលមកជួបយើងគឺសិរមានព្រលឹងស្អីមួយហ្នឹងបំព្រលឹងព្រះព្រះមានបោសុតព្រលឹងព្រះវិស័យហើយមនុស្សទាំងអស់មនុស្សទាំងអស់ប៉ុន្តែមនុស្សទាំងអស់ហ្នឹងមានពីរក្រុមមួយក្រុមកន្ត្រូលដោយសារព្រះមានបោសុតរបស់ព្រះមួយក្រុមទៀតកន្ត្រូលព្រះវិស័យសុត យើងពីដើមតាព្រីវិស័យគឺចេញមកស្មោកគ្រោកស្អុយលលួយក៏គ្រោកហើយតកូវអីចឹងឃើញខ្លាចខ្មោចឆៅខ្មោចឆិនអីចឹងគេថាយើងពីដើមគិតចឹងព្រះអង្គថាព្រីបេសាយវាមានមកអញ្ចឹងទេវាមកជាមនុស្សល្អវាមកជាពលិទេវតានេះពលិណាយើងពីដើមប្រាប់តែខ្មោចឆៅព្រីវិស័យចេញមកព្រីអាប់ធ្មប់អីចេញមកគួរខ្លាចព្រឺអូនិយាយបន្លាចខ្មៃអាហ្នឹងហើយយើងគិតថាព្រីវិស័យអរសាទាំងអញ្ចឹងមិនមែនទេ
ອາພວກນັ້ນເວົ້າມາສະອາດນະອັດນະລົນນະເຮົາຍັງໄປເລື່ອງສາສະໜາໄວ້ເວົ້າຍັງໄປອັນຕະຈິດຍ້ອນອາດມີອະນາຕະເທສັບຄູຄັງວີລະບາດປແຫຼະບ້ອງຈັກປຶ້ງໃຈຕັ້ງຍັງເຕົ້າຍັງຊື່ລະງ່າຍໃດລະຄູນັ້ນອະພິບານຄືຊື່ມັນຈັ່ງບ້ອງປົ້ມສະໝາຄືມັນດັ່ງຫຍັງສະໝາຄືມັນຈັ່ງຍັງຍູ້ຈັດບ້ອງໆນະ ຈົ່ງສາຍຂ້ອຍສາຍເມືອລາຍັງຢູ່ຈັດແຕ່ປ້າມຕາຈັກອໍລະອົກລະຮໍສະດາຕ້ອງໄປມາຕິລາວເພິ່ນເລສຕູບລໍຂ້ອຍເປັນຕຽບຄົນຫຼັງທົກຕຽບບໍາພັດຕະກະຫໍຢູ່ຫມອດຂ້ອຍໃນພະອົງຈັກປ່ຽນໃຈຕັ້ງອໍສາຍດຳເນີນປິດພະອົງຫມົກກະຫໍຫມົກບອກປາຫມົກປະໂຈດໍາໃບໃບດໍາໃບບານລຸຍບານກະບານກິດຍົດບານມະນຸດຈາລານ ខ្ញុំមិនចេះធ្វើអញ្ចឹងចឹងបងប្អូនអើយមកព្រះអង្គបង្កើតខ្ញុំជាមនុស្សម្នាក់ចាក់ប្រេងតៃមិនចាក់ប្រេងតៃទាំងព្រះអង្គបង្កើតជានិស័យមនុស្សខ្ញុំអាចនិយាយបានចឹងចឹងប៉ុន្តែព្រះអង្គក៏ឲ្យប្រើហ្នឹងអញឲ្យឯងនឹងសម្រាប់ព្រោះនៅធម្មតាទីមកប្រើជាអាវុធអាកកគេឲ្យឯងប្រើរបស់ហ្នឹងទាំងរបស់អញចាក់ប្រេងតៃទាំងឲ្យឯងព្រះវិញ្ញាណរបស់សម្រាប់បន្ទូលដើម្បីនឹង លៀងបោះសម្អាតកែឆ្នៃបំពន់ស្អាងកុំជំនុំឲ្យបានភ្លឺឲ្យបានថ្លាឲ្យបានចាំងចែងកុំឲ្យទាំងឯងកុំឲ្យទៅប្រឡេមប្រឡំកុំឲ្យទៅបញ្ចូលបញ្ចូលឲ្យគេងាប់នោះកុំឲ្យសោះកុំឲ្យធ្វើអញ្ចឹងសោះហើយខ្ញុំក៏មិនមែនមកនឹងគឺចង់និយាយឲ្យបងប្អូនឈឺចាប់ដើម្បីឲ្យបងប្អូនឈឺចាប់ដើម្បីបងប្អូនប្របាកចិត្តដើម្បីបងប្អូនយើងប្រយ័ត្នដើម្បីបងប្អូនយើងឈឺមិនមែនទេខ្ញុំខ្ញុំគ្មានបំណងអញ្
Khyom nung thvai to prang nung chun mong phaon ka pit to veng pe mien ka khlas sdap te yeung leuk te chot ka khlas sdap te oy yeung mien ka chue chap ntein tuoch dambei yeung kae prae ve reung nung pit pahia prang chang bom chang te rinye rinyai bong bon doch nai chum som prang bang hai tu bong kum thoe mech te dambei nung bamrau truong bamrau preah ព្រះអម្ចាស់ដែលសង្គ្រោះពលឹងទូមកគុំឲ្យកូនចៅព្រះអង្គថ្មីតែខ្ញុំបំរើក្រុមជំនុំឥឡូវកំពុងតែរៀនអំពីក្រុមជំនុំឬមួយព្រះវិហារក្រុមជំនុំកម្ពុជាព្រះវិហារបានរបស់ព្រះព្រះអង្គឆ្លើយព្រះអង្គប្រាប់គ្រប់ពេលគ្រប់វេលាខ្ញុំសូមព្រះអង្គទាំងលុតជង្គង់លន់តួទាំងបន្ទាបពលឹងកាយចិត្តសូមព្រះអង្គសំណោះអនិច្ចដល់ទូមកគុំឲ្យក្រុមគ្រួសារយើងទាំងអស់គ្នាឲ្យបានស្គាល់ព្រះអង្គជិតស្និទ្ធ ព្រះអង្គរើសយើងផងដាក់យើងពាហិព្រះអង្គខ្ញុំថាឥឡូវព្រះអង្គរើសទូបង្គំទាំងអស់គ្នាហើយដល់ពីផងតើពាហិព្រះអង្គត្រូវធ្វើយ៉ាងណាទៅតើត្រូវធ្វើយ៉ាងណាទៅឲ្យបានចម្រើនឲ្យបានរុងរឿងឲ្យបានសមរម្យឲ្យបានស្អាតបាតកុំឲ្យប្រឡូកប្រឡាក់ជាមួយលោកកៃព្រៃបិសាចអរៈសាតាំងនិងពាហិផ្សេងៗដែលមានឈ្មោះតាពាហិព្រះអង្គប៉ុន្តែខាងក្នុងនោះគឺជាពាហិរបស់អរៈសាតាំងនោះធ្វើមិនទៅ ខ្ញុំសូមបើកវងកញ្ចក់បន្តិចខ្ញុំមិនមែនទិះទៀនមើងងាយអ្នកណាទាំងអស់ខ្ញុំមិនមែនមើងងាយទិះទៀនអ្នកណាទាំងអស់បុគ្គលក៏ឲ្យពាហិររបស់ខ្ញុំអត់ទេខ្ញុំនិយាយថាសូមឲ្យខ្ញុំបងការពារពាហិរទូបង្គំយើងខ្ញុំសូមបងការពារពាហិរព្រះអង្គសូមបងការពារទូបង្គំផ្ទាល់ឲ្យក្រុមជំនុំកូនចៅព្រះអង្គនៅទីនេះមិនចង់ឲ្យយើងធ្លាក់នៅក្នុងកលបិចរបស់អរៈសាតាំង ចំណែកខ្ញុំនិយាយពីកលបិចអរៈសាតាំងទេខ្ញុំមិនមែនទៅវាយប្រហារទៅមើងងាយទៅប្រឆាំងបុគ្គលណាពាហិណាទេអត់ទេប៉ុន្តែជាមួយគ្នានោះដែរយើងទាំងអស់គ្នាឃើញជាក់ភ្នែកថាទីកន្លែងក្រុមជាច្រើននៅហៅថាពាហិភិយានោះនៅក្រោមអំណាចអរៈសាតាំងក្រុមអំណាចកុលធិមនុស្សក្រុមអំណាចការច្បូកច្បល់ពីរឿងចម្រៃពីរឿងអាក្រក់ពីរឿងខុស អូនអង្កាប់ចាមើងងាយកោកហើយកាចសាហាវចេញមកគឺកាចចេញមក
ខ្ញុំថាខ្ញុំមិនមែនមើងងាយមនុស្សទេបងប្អូនខ្ញុំដៅចិត្តខ្ញុំខឹងនឹងអរសាតាំងនឹងព្រីបិសាចពលបរិវារមកធ្វើបាបមនុស្សលោកមកធ្វើបាបពីខ្ញុំក្រោកចិត្តនឹងទេថាអីលោកគ្រូត្រូវក្រោកឯងມັນក្រោកល្មិចព្រះអង្គមានពាក្យខ្មែរថាបងក្រោតណាបងក្រោតបងក្រោកហើយបងខឹងចិត្ត បងក្រោនណាបងខឹងណាជាមួយនឹងអរសាតាំងពលបរិវារនឹងអំពើស្មោកគ្រោកអំពើបោកប្រាស់បងស្អប់ខ្ពើមបងស្អប់ខ្ពើមមកបងប្អូនបងមិនត្រឹមតែខឹងបងស្អប់ឲ្យខ្ពើមទៅទៀតយើងថាដែលឮទេដែលឮមកវិញយើងមិនដែលអានព្រះបន្ទូលហើយមិនដែលបើកចិត្តឲ្យព្រះអង្គបង្ហាញយើងបើកចិត្តទៅខាងឯស្អីដែលខាងមនុស្សយកចិត្តមនុស្សយកចិត្តទីមួយ ខ្លាចចិត្តខ្លាចចិត្តយោចិត្តនិងខ្លាចចិត្តហើយភ័យហើយម្លោះហើយគេតែមិញកូលទ្ធិយើងយោចិត្តមនុស្សទៅតែយើងចូលចិត្តមនុស្សហើយបងប្អូនអ្នកណានៅក្នុងមនុស្សហ្នឹងមនុស្សដែលយោចិត្តមនុស្សអរសាតាមអស់ហើយបើមនុស្សយោចិត្តព្រះខ្លាចព្រះគោរពព្រះនឹងព្រះសោយរីហើយមានតែប៉ុណ្្នឹងទេម្ល៉េះខ្ញុំសូមទូនព័រខ្ញុំលើកជង្គង់ខ្ញុំស្រក់ទៅភ្នែក ខ្ញុំរន្ធត់ក្នុងចិត្តព្រះអង្គឲ្យសូមកុំឲ្យពាហិរព្រះអង្គធ្លាក់នៅក្នុងកណ្ដាប់ដៃអរសាតាំងពលបរិវារព្រះវិសាចឲ្យមនុស្សលោកកៃអសោះព្រះអង្គឲ្យបងប្អូនបើសិនជារឿងនឹងវាធ្លាក់មកដល់ទូមង្គមឲ្យក្រុមគ្រួសារយើងទាំងអស់គ្នាសូមព្រះអង្គយកផ្ដាច់ជីវិតឲ្យយើងទៅនគរឋានសួគ៌ទៅចុះខ្ញុំអត់ចង់នៅក្រោមអំណាចអរសាតាំងអំណាចមនុស្សទេខ្ញុំអត់មានអោនក្បាលចូលគោរពដល់អរសាតាំងព្រះវិសាចឬមួយកុល
ខ្ញុំមិនចង់ឲ្យគេមកចាប់ខ្ញុំទេខ្ញុំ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 ចង់ឲ្យគេមកចាប់ខ្ញុំទេខ
ពីប្រុសខ្ញុំថ្វាយមកគុំព្រះມັນឲ្យថ្វាយមកគុំវានឹងខ្មែរនឹងសូមចាប់ទៅនឹងចាប់ខ្ញុំក៏ដល់លមមចង់ទៅត្រឡប់ចូលទៅនៅជាមួយឲ្យនឹងត្រឡប់ឯងខ្ញុំក៏ដល់ពេលចង់ចូលទៅនៅមួយព្រះអង្គដែរហើយវាអត់ចង់នៅជាមួយញ៉ៃញ៉ៃអញ្ចឹងទេខ្ញុំមិនដែលខ្ញុំជាលក្ខណៈខ្ញុំព្រះអង្គឲ្យទេណាគឺស្អីដែលអត់ប្រយោជន៍ស្អីដែលមិនកើតខ្ញុំចាប់ហើយអត់មានញ៉ៃញ៉ៃយូរទេដល់យូរទេប
ຈັ່ງລະຈັ່ງລະຂະນະນັ້ນພະອົງឲ្យປະຮຽຈຳນືໂດຍນີ້ແຫຼະປະຮຽກໍຫຼາຍຈັ່ງລະຂະນະນັ້ນພະອົງឲ្យປະຮຽຈຳນືໂດຍນີ້ແຫຼະປະຮຽກໍຫຼາຍຈັ່ງຖ້າປະຮຽນັ້ນເມື່ອຕຶກຄືເມື່ອຕະພະອົງឲ្យຂອງຈັດນັ້ນຖ້າອັດຖ້າໄວສະໄດລໍພະອົງອັດສະໝໍຕ້ອງຫມູ່ພະອົງອັດສະໝໍຕ້ອງເພິ່ນຕູ້ນະອັດສະໝໍຕ້ອງນັ້ນກຸມຈຸນົມໄດ້ຈັ່ງນີ້ສະຫຼາຍພະ
ខ្ញុំចាំមកដល់ខែ 9 ខ្ញុំឆ្ងល់ឆ្ងល់មែនតើឥឡូវខ្ញុំឆ្ងល់ណាស់បាទវាជាប់នឹងខ្សែហ្នឹងដូច្នេះហើយខ្ញុំសុំព្រះអង្គព្រះអង្គបានបង្ហាញប្រាប់ថាកូនអើយហើយជំរៀងកូនអើយអញដឹងថាឯងខ្សោយណាចិត្តខ្លៃខ្លាំងមិនខ្លះទេបងអើយដល់សំណោះខ្ញុំអរគុណព្រះអង្គណាស់តែសុំព្រះទុំគុំធ្វើម៉េចទៅដើម្បីបំពន់ក្រុមជំនុំឲ្យមួមឲ្យតន់ឲ្យខ្លាំងឲ្យសេរីល្អនាំទៅព្រះអង្គខ្ញុំសុំតែពីរទេ ទី 1 ព្រះអង្គធ្វើម៉េចឲ្យក្រុមជំនុំបានមួមមួនថិតថុំមួមមួនថិតថុំខាងពលឹងវិញ្ញាណខាងជំនឿតែពីរទេបងប្អូនតែពីរទេខ្ញុំអត់សុំមានច្រើនទេចង់ព្រះអង្គខែមឲ្យលុយឲ្យថវិកាឲ្យចំនួន
ខ្ញុំទទួលដៃពីរប៉ុន្តែបោះសិនស្អីគ្មានអត់ទាំងអស់ក៏មិនអីដែរពីព្រោះមុនក្រោយយូរឆាប់បងប្អូនអើយវាលេងទាំងអស់ស្លាប់កប់ទៅ 6 ខ្ញុំសូមតែប្រណិសុំទី1ព្រះអង្គឲ្យតើទូបង្គំក្រុមជំនុំយើងទាំងអស់គ្នាគណៈកម្មការចាស់ទុំបងប្អូនគ្រប់ទាំងអស់ទាំងគ្រប់ក្រសួងថ្វាយស្រីល្អព្រះអង្គឬអត់ទី1ទី2តើម្នាក់ម្នាក់ទទួលពររបស់ខ្ញុំសូមតែ2ទេបងសំណោះខ្ញុំបងឲ្យបងថាឥឡូវអញឲ្យពរឯងទាំងពលឹងវិញ្ញាណទាំងជំនឿទាំងពលឹងទាំងអារម្មណ៍ចិត្ត ក្នុងអស់ហើយទាំងខួរក្បាលឯងទៀតខួរក្បាលគណិតបញ្ញាភ្នែកឯងទាជាឯងស័ក្តិសិទ្ធិតាណារបស់ឯងកិច្ចការចម្ពោះមួយកិច្ចការចម្ពោះមួយបងប្អូនពឹបមកខ្ញុំពីថ្ងៃនេះទៅខ្ញុំចង់ការសរសើរតាសេឈ្មោះទេខ្ញុំសូមឲ្យបងប្អូនយើងរៀនបើកពីខ្លួនឯងពីដើមខ្ញុំបោះត្រាឲ្យប្រចាំប៉ុន្តែឆ្នាំ 2020ខ្ញុំចង់ឲ្យបងប្អូនយើងរៀនចាប់ផ្ដើមបើកពីអ្នកខ្លះកពីបងប្អូនខ្លះនៅក្នុងស្មាតហ្វូនហ្នឹងណាបើកចោះមិនអីទេបើកទៅយើងមើលទៅណាណាទៅហៀប្រឹមទូបើកចោះពីដើមយើងថាអ្នកណាបើកទូរស័ព្ទហ្នឹងខ្មាស់តែគេថាច្រឡំតិចច្រឡំទេបងប្អូនបងប្អូនហើយបើអាយុយើងប៉ុណ្ណាបើទៅប្រឡំតិចប្រឡំមើលអ៊ីបេប្រឡំមើល อีเบอีบุ๊กอีมิกนั่นตั้งจิตได้ខ្ញុំអត់មានខ្ញុំមិនមែនបលិសទេបើទៅបងប្អូនអើយហើយបើថាបងប្អូនយើងចូលចិត្តកាពីកាពីអូលស្គូលណាកាពីយើងពីដើមបើទៅតែមិនក្បាលណាកាពីរឿងអីពីព្រោះខ្ញុំចង់ឲ្យបងប្អូនយើងពីឥឡូវតទៅឲ្យមានការចិត្តស្និទ្ធទម្លាប់បើកាពី ពីមុនខ្ញុំប្រចាំងប្រចាំងខ្ញុំជំនួយជួយណាគេថាណែ kick off ណាជំនួយជំនួយបងប្អូនយើងពីដើមឡានជំនន់ដើមមុនចេញទៅគេល្វីម៉ាស៊ីនមុខណាទ្រូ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 ទ្រ
ខ្ញុំសូមអញ្ជើញបងប្អូនយើងខ្ញុំដកចេញឲ្យរៀនចុចខ្លួនឯងឯងបាទបងឲ្យយើងទាំងអស់គ្នាតាមរយៈព្រះវិញ្ញាណបរិសុទ្ធខ្ញុំដឹងចឹងអមពីព្រោះចេញមកគឺឃើញច្បាស់ពីព្រះវិញ្ញាណបរិសុទ្ធបានបើកចិត្តខ្ញុំផ្ទាល់ឲ្យឃើញឲ្យដឹងពីដំណើរការថែរក្សាក្រុមជំនុំព្រះអង្គធ្វើម៉េច កិច្ចការទំពីកិច្ចការចម្ពោះមួយអានតាអានទី1ព្រះអង្គឲ្យទី2មិនត្រឹមតែព្រះវិញ្ញាណបរិសុទ្ធមករវើយរវាយចេតថាព្រៃផ្ដាស់ឯម្នាក់ឯងគឺមានសាក្សីច្បាស់ណាស់ព្រះវិញ្ញាណបរិសុទ្ធមកទាំងព្រះបន្ទូលទី1ព្រះវិញ្ញាណបរិសុទ្ធចាក់មកឲ្យខ្ញុំឲ្យបងប្អូនទាំងអស់គ្នាទី2ព្រះអង្គឲ្យសាក្សីក្នុងព្រះបន្ទូលឲ្យបងប្អូនទាំងអស់គ្នាទី1ព្រះវិញ្ញាណបរិសុទ្ធទី2ព្រះបន្ទូល សូមឲ្យបងប្អូនយើងយកទៅអនុវត្តសូមឲ្យបងប្អូនយើងនិមួយនិមួយសូមជ្រាបសូមជ្រាបសូមដឹងខ្លួនឲ្យមានភាពជិតស្និទ្ធជាមួយព្រះបន្ទូលហើយនិងភាពជិតស្និទ្ធជាមួយព្រះវិញ្ញាណបរិសុទ្ធបងប្អូនយើងប្រហែលជាមិនមានឱកាសមិនធ្លាប់ពីថ្ងៃនេះតទៅខ្ញុំចង់បង្ហាញរឿងមួយសូមជិតស្និទ្ធជាមួយព្រះវិញ្ញាណបរិសុទ្ធហូបខ្ញុំមិនដែលសោះគឺមិនដឹងឥឡូវដឹងហើយ ធ្វើមិនទៅចឹងជាមួយព្រះវិញ្ញាណបរិសុទ្ធបងប្អូនហើយយើងមិនខំស្រែកហៅថ្ងោអស់ព្រះវិញ្ញាណបរិសុទ្ធចុះមកគង់ជាមួយទូបង្គំមិនទេព្រះអង្គឲ្យព្រះវិញ្ញាណបរិសុទ្ធយើងនៅគង់ជាមួយនឹងយើងគ្រប់រូបម្នាក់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 ហើយពាហិរទាំងអស់គ្នានឹងរួចទៅហើយមិនហៅស្រែកហៅទេគេប្រាប់ថាអូស្រែកថ្ងោសូមអង្វរសូមព្រះវិញ្ញាណបរិសុទ្ធចុះមកគង់ជាមួយទូបង្គំសូមព្រះវិញ្ញាណបរិសុទ្ធចុះមកគង
ព្រះអង្គឲ្យព្រះវិញ្ញាណបរិសុទ្ធឲ្យបងប្អូនស្ងួនភាពគ្រប់រូបរួចទៅហើយគ្រប់រូបគ្រប់គ្នាហើយក្នុងជំនុំយើងក្នុងជំនុំឯងក្រុមជំនុំយើងឯងក្នុងជំនុំចំណោមក្នុងពហិបព្រះអង្គព្រះអង្គគង់នៅកណ្ដាលយើងដូចហើយមិនថោសូមឲ្យព្រះអង្គអញ្ជើញទៅឋានសូមឲ្យព្រះអង្គចោះមកគង់នៅក្នុងចំណោមយើងមិនហៅមកទេព្រះអង្គមករួចទៅហើយ សូមព្រះអង្គជាម្ចាស់ជុំគុំមកម៉េចទេព្រះអង្គជាម្ចាស់រួចទៅហើយថ្ងៃនេះសូមតាំងព្រះអង្គជាម្ចាស់ខ្ញុំឥឡូវខ្ញុំតាំងព្រះអង្គជាម្ចាស់ខ្ញុំតាំងព្រះអង្គជាស្អែកមិនតាំងទេព្រះអង្គមានត្រូវការយើងតាំងព្រះអង្គជាម្ចាស់ជាស្អែករួចទៅហើយសូមជ្រាបបើព្រះអង្គចាំយើងតាំងនោះយើងនឹងធំយើងស្ដេចហើយបើព្រះអង្គឲ្យយើងមានសិទ្ធិណាស់ហើយព្រះអង្គទុំគុំឲ្យទ្រង់មានសិទ្ធិចូលមកក្នុងនាមយើងបើអត់ឲ្យមកក
ธิได้ไปเรียนต่อต่อเนี้ยนะจังนะอดไปจานะอดกึดเต้บางคนไอ้เปรียบเนี้ยมาสักกุ้งอยู่บางคนด้วยให้ส่งไปจานะอยู่บางคนไม่มันยังดังจะสดายนะบางคนมันตรมแต่กินนิดอารมณ์เยอะเต้คือมีนสะใส่เปรียบมันตูหลพระองค์มันได้เมาแต่เองเอาเป็นประตูที่พระองค์มันได้เมาแต่เองได้เมาเอายังสงสัยเอายังสมานเอายังเจริญประเล่นประลองอัดที่พระองค์มีสักสิทธิ์จำได้ยังเป็นประตูเจี๊ยพ่อตาไงจ้าเราให้บางคนประตูนี้เจี๊ยพ่อตาเมียนเป็นประตูเมียนเป็นเมียนบางสดจมูกน้องบางคนจมเนื้อบางคนปิดให้ส้มถึงส้มจมเรียบจุนบางคนท่าส้มช่อโยกะกมจำเราใส่ไทยนั่งจ่อจีเรืองมวยสำคัญเฮ้ยมันเติมแต่สำคัญไปจีเรืองเกิดแต่โยมมวยทอมนะบางคนต้องออกนี่จำซาจ่อกมยูไปเติมแต่ปีใบบัวปรามนุษย์กะละเมาหมาเมาไอ้ใส่บางคนตามกรรมกะละส้สมตึงกุยกะไรนะสังกัดจงงมจองดังปีเปรียญบาสดสมเอาเยื่อบัตรเจียปีโลกัยปีโลกไก่ไอ้ตัวโลกไก่โลกไก่นึกจังการเวียนเมียนเจ็บเพลงเจ็บพลอดจังการเนี่ยเราเจ็ดยืนยิ่งไปปล่อยมันชอบนะนึกให้โลกไก่อ่ะยืนกระรบกวนยังสบายก็ไทยอ่ะแล้วเข้มโซมออกการติ้งนะนะชบสั้นเข้มช่องหรือเปลี่ยนเมียนมาสดเปลี่ยนเมียนมาสดแต่ไกลแต่นั่งอยู่มือกอดเต้เปลี่ยนเมียนมาสดสำเร็จปองคืออัดเมียนใจเมาโกการจังเต้สำเร็จเปลี่ยนเมียนบอร์สดบอร์สดนะบอร์สดนะดาวลือเต้ตอนแต่ปลึงมองพระองค์ยังมีในไซจมูกปองมันสับเลยมันสับเลยเรื่องนึงสำคัญนะบางคนนะให้ถ้าไม่มัดดังแต่เจ้ารอมยำดังละรวยแกไปมาได้ขโมยมึงยืมมือปรีบิสายอะระซาตังไอ้มึงนะขยมเมียนสะใส่มวยบางคนยังมีการตกจัดบางคนยังอธิษฐานสมแต่พระองค์สมคอนเนคชั่นสมเมียนตำแหน่งตำนองไอ้เมียนการจวบในจมูกปรีบิสายสดออกการจินตนาการมาเนื้อจมูกยังไงเนาะสะใสคือพเนจรเบิกเนื้อเปลี่ยนตูลนู่นอาระสาตังจอดเจ้าที่อาระสาตังเปรี้ยใบสายปลื้งอ่ะก็วิญญาณอ่ะก็จอดเจ้าที่ปีโปรปลื้งปีนี้เราสดกงมวยยังพเนจรยังปองออยออยยุทธการจบจมูกเปลี่ยนตูลคือยังจอดคือใครนึงมอมนะมาบอกขึ้นมาหน้าโจรุ่ยเต้อำนาจอารักษาตังโจมันรวยเต้ปริบใบซาโจมันรวยมนุษย์โจมันรวยเต้บางจิตใครหนึ่งมาพูดเปรียบเงินบริสุทธิ์ของจิตยืงของพลังยืงพลังยืงจบเปรียบตูขึ้นหน้าโจรวยเต้ปุ๊บขมิ้นหน้าโจใครต้องมั่มมนะใส่ยืงปองถึงยังมีผู้มาก็ขังยืงฮะอันนั้นโจรวยโจได้ขังสัตว์เชียมได้ชื่อปกบานเต้ประกอบหนักกะไก่สาวไปเยอะเนาะมันจะคือถ้าใครแล้วมันนั่งจุ่มจังนั้นจังได้เยอะมันเต้ขึ้นมันเยอะเรื่องใครเรื่องอยากใครเรื่องนานาก็ไปยังบ้านได้ปัญญาร้อมจัดเยอะมาพอชุ่มชุ่มจุ่มเรียบเขมียนใส่มาเชียร์ให้มาเชียร์โจลดอกเป็นเรื่องเยอะเปรียบมีมาสบานเต้ลอยสายเดี๋ยวสักใครเปรียบตู้จับเปรียบตู้อ่านสิจึงอธิษฐานสัญจึงกึดอ่านเกรบจังจั่วกุมเวงฉายไปกุมใจมาปีโลกกบัดรหัสตลอดวิวรณะให้สดามันบานโยตามาเคลียโต้คือกระไรนางมาในบางปอนบางเอาตัวยืนไทยไปยืนจ้องตัวตำรวจกำบัดจักรปีเดียสมหัวจักรปีเลิกหม้อด่างตัวโอ้ใบดองพบด่างเลยกบ้า
But come on, bong on an lai ni. Amen. Mơ tới. Vi chong co hai vô ca thlea thlei pu vien trai. Oh, bong prap vien tới chong co thlei pu vien hay em. A nó chạ vía na. Chạ chom cái lai nưng mịch tới. Bâu tới chạ đai. Vi co thlei pu vien trai. Oh yeah. Rồi khỏi nưng bong ai bần nó đi. Bong. Bong tha, ai mà thưa ai thưa chạp phlem phlem. Ba. Mơ đi. Nó sẽ bảo tí bay đấy mình đấy ngoài chạm tới hay tao vẫn đắt sao được bằng phơi mà chỉ vật ở ngọt anh đang chạm phí nè anh đang cái tham một nút lủng ngon cào ấy lủng ngon cào ôm mà mấy nó dương bao cái pi dương xong tập ông mà chạm tụm cùm xong chết nát tụm bỏng xong squat bỏng xong phải miếng một hai tụm cùm bọn mình đang thế xua nè khi nào tụi mình mau tới thật khi mà ăn lại nào chết xong tụm bể Lấy na để khi nhóm bàn muôn khăn ca thức là chết ở lâu ở muôn khăn chùm nưa Lấy na để khi nhóm cầm vô tục Lấy na để khi nhóm bàn lấy khi nhóm anh bánh hát bởi khi nhóm chóng ẩm nó cho một phần Bóng ôn như tầng ổn sẽ nẹ Mộm bầm chân tay xua nẹ đặc nóm xô bật thiên Bầm chân tay xua cổ rừng viên tay Bầm chân tay bỏ nẹ tầng ổn mình chối chạc vi đâu Oh chà mộng Bóng bóng nhờ thịt than xong bóng tức chất thay thả lá xong bóng xong bệnh nhân bóng xuất mà chua dưỡng bóng màu ấy bóng này dưỡng mình thua lọp dây mới bóng rồi mình thua lọp mà tôi thua vào cao Riêng sắc đạp, sâu xiêng xâm lên bệnh viên bỏ sọt bệnh. Nếu không chạc khổ ní say hay chạc khổ phần này dương. Chạc khổ phần này dương, phần này chạc khổ ní say bởi lần dương. Mới bệnh tu hay xong bỏ ông bằng hai bằng hai. Nú hai bằng bộ chết xong là xa tới bằng bộ lần mạch ra đi. Xong ta pram nốt các bạn ơi. Hay pram nốt chọc nâng. Xong người xin chân kết là thư thang kết cho hai hai ở miền này thôi. Mạch bên trái đi. Bà bóng phô dương miên ách lật tập hiếp thua đó pram đắp nửa tí và thua tớ. Nhà khá thua cả lá mong cơ thua tớ tam tay xa mặt tập hiếp. Bọn tay mạch không prang hú hay để thơ một cái nửa tí. Mạnh quý khô miên nè anh tôi tập thua này. Khi mà ớ này mà máu là lơ ghế rồi. Mình anh bà màn. Pram nó khi mà máu ấy. Nâng mạch giờ có tớ út nước xa tớ. Cầm nứt à lẽ khả năng uốn bình năng và trên trong lôi trong nâng nâng mềm mềm con bé mềm mềm chân tê con bé cứ ngập ngập mình ấy hai bầm dây chỉ muốn nhận án cứ trong là lực cao nhận luôn lực tự chết được luôn era phai cứ lực suy được nó đầm bay cái bàn chầm ra bàn cao đập cho con bé dây tứ chân nó cứ trong ơi mình đã tiên miền lực tự chết nhận án con bé pri bị sai bé nó rút chân máu cứ trong ta thôi dương an chết mà thôi dương lề mà trong tập chăng trong tập chơi tập năng trong tập uốn khi mà chơi nhà sầm lên uốn tập nong uốn chơi máu khi em chỉ mới nay khi em mà bôn phe chơi audio chẳng mà uốn khi em chơi ba chơi cha và khi mà gì mà mắt to mà khi em ba chơi nhá ở đắng xong nào đứng uốn xong nào đứng ăn phải giàu vẫn ôm nó sợ bài khi em chơi chơi tình ผมนอนสบายบางคนนี่สบายเลยเนี่ยคลาสสบายเรื่องไตรเนี่ยคลาสสบายเรื่องสัตว์เนี่ยคลาสสบายเรื่องโรคจิตเนี่ยคลาสสบายเรื่องศาสนาเนี่ยคลาสสบายเรื่องสบายอมนออ้อยยิ่งดำไปจีจีกาเรียกแต่ซาสบายพวกขี้มจุ๊จันนั่งจังจังงอปนแต่บ่อยยิ่งปีเรื่องใส่ดำไปอุดคลุนก้อนงอเจงเมาอุดเจงเมา prideful arrogant เจงเมาคือแต่มีอำนาจให้จังจีจวนชลนจวนชลีเนี่ยระตีให้มาจวนชลีขี้มรู้มือเนี่ยนะขี้มได้ใจเนี่ยខ្ញុំដឹងខ្ញុំដឹងបាទខ្ញុំដឹងខ្ញុំស្គាល់បងប្អូនក៏ស្គាល់ដែរមកហើយសូមពិចារណាឲ្យយើងចេញមកឲ្យយើងមាននិស័យជាអ្នកស្អាងជាអ្នកជំនួយជាអ្នកស្រឡាញ់ជាអ្នកកើងជាអ្នកយឹតយងគ្នាសាកថាមកពិចារណាសូមពិចារណាបន្តិចទៅតើបបោមុតយើងចេញមកឲ្យព្រੂមកនោះយើងគិតទេឬមួយក៏យើងលេងគិតឲ្យព្រੂខូចអស់ឲ្យគូក្បាលនោះ
បងសិនជាគាត់ខូចគូក្បាលដោយសាររឿងការខូចតែជំងឺនឹងយើងកំប្រកាន់យល់ទេកំប្រកាន់នឹងគ្នាវិញចឹងហើយមិនសិនមកខូចតែហើយណាប៉ុន្តែបើព្រលឹងគូក្បាលមិនអីបើព្រលឹងយើងមិនស្អុយនឹងប្រយ័ត្នកំពីកិច្ចការចំពោះមួយខ្ញុំនឹងបងឲ្យយើងយកមករៀនសូត្រអំពីពហិភ័ព្រះអង្គយ៉ាងណាទៅដើម្បីឲ្យយើងជាកូនបងរស់នៅក្នុងជីវិតមនុស្សនៅឡើយហើយនៅពហិភ័ព្រះអង្គឲ្យទី 1 ចិត្តស្និទ្ធស្គាល់ព្រះអង្គគម្រងការព្រះអង្គយល់ចិត្តព្រះអង្គយល់ផែនការព្រះអង្គឲ្យស្រឡាញ់ឲ្យចិត្តស្និទ្ធមកក្នុងទី 1 ទី 2ឲ្យយើងយកមកអនុវត្តការជាក់ស្ដែងនៅក្នុងការរៀបចំពិធីព្រះអង្គឲ្យយល់មកបងប្អូនកម្ពីព្រះអង្គជាពិសេសកម្ពីកិច្ចការឲ្យយើងទី 1ចិត្តស្និទ្ធស្គាល់ព្រះអង្គ បងប្រៀនយើងឲ្យយើងស្គាល់ព្រះឲ្យយើងចិត្តស្និទ្ធឲ្យយើងស្និទ្ធស្នាលជាមួយព្រះម្ចាស់ភារយើងនោះអ្នកសង្គ្រោះយើងឲ្យយើងស្និទ្ធស្នាលជាមួយព្រះអង្គសូមឲ្យបងប្អូនយើងមានបំណងពងប្រាថ្នាអធិដ្ឋានសូមឲ្យបងប្អូនចិត្តស្និទ្ធស្នាលជាមួយព្រះស្និទ្ធស្នាលជាមួយព្រះវិញ្ញាណបរិសុទ្ធស្និទ្ធស្នាលជាមួយនឹងព្រះវរបិតាសូមឲ្យយើងម្នាក់ៗប្តូរ បំណងដួងចិត្តស្និទ្ធស្នាលជាមួយព្រះពីព្រោះព្រះនោះឯងជាអ្នកមេម្ចាស់អនាគតយើងហើយព្រះអង្គនោះឯងអ្នកបានសង្គ្រោះយើងហើយយកយើងទៅនគរសំព្រះអង្គនោះឯងសូមឲ្យយើងចំណាយពេលស្និទ្ធស្នាលជាមួយព្រះអង្គទៅទី 2បើយើងស្និទ្ធស្នាលជាមួយព្រះអង្គនោះយើងនឹងអាចស្រឡាញ់ស្និទ្ធស្នាលយកអាសាគ្នាទៅវិញទៅមកតាមរបៀបព្រះអង្គហើយ ខ្ញុំចង់និយាយថាអ្វីមិនទេអត់ដឹងទេយើងធ្វើជាងាយជាងាចេញមកឥឡូវមេតូតរបស់យើងរបៀបយើងចេញមកគឺគេទឹះគ្រប់គ្នាអ្នកខ្លះគេប្រាប់យើងអ្នកខ្លះអត់ប្រាប់យើងយើងឆ្វេងទៅម្នាក់ឯងឆ្កុយរហូតទៅណាហើយដើរចូលមកគេដល់គេគេចអស់ហ្នឹងសំណោះណាបងប្អូនណាដែលខ្ញុំឃើញកូនព្រះអង្គដែលមានការចម្រៃមានការប្រឆាំងមានការបាក់បែកមានការឧបសគ្គខ្ញុំសំណោះណាមិនសមទេមិនត្រូវទេពហិភ័ព្រមិនត្រូវមានអញ្ចឹងទេ យើងទី 1សូមឲ្យស្និទ្ធស្នាលជាមួយព្រះអង្គទី 2សូមឲ្យយើងដឹងថារបៀបយកមកបម្រើព្រះអង្គបម្រើគ្នាទៅវិញមកយ៉ាងណាសូមដល់ទី 2ទេបងប្អូនអើយអត់ចង់ស្អីច្រើនទេទី 1សម្រាប់ការស្និទ្ធស្នាលស្រីល្អព្រះអង្គជិតស្និទ្ធមួយព្រះអង្គទី 2សម្រាប់មកអនុវត្តណាយើងជួយគ្នាយើងអាសាគ្នាម្នាក់ម្នាក់មានទេពកោសលម្នាក់មានអំណោយទៀតម្នាក់ម្នាក់មានចំណេះចេះដឹងស្អីស្អីម្នាក់ម្នាក់បងបង្កើតមកចេះប្រកែកណា យើងអាចយឹតយងគ្នាបានប៉ុន្តែការដែលយើងមកឲ្យសិនក្រណៃសោះឲ្យយើងមកជុំគ្នាឲ្យយើងមកហ៊ុនគ្នាឲ្យយើងមកឯកភាពវាប្រហែលណាដូចចឹងហើយរបស់ល្អល្អសោះវាបាក់បែកតិចតិចអស់មកពីយើងមិនចេះដាក់គុំជាមួយគ្នាមកពីយើងមិនកបួនបើយើងមានកបួនណាបងប្អូនយើងដឹងបើយើងបញ្ញាបើយើងមានចេះបើយើងមានក្បួនចេញមកយើងដាក់មកយើងរៀនយើងសូត្រអូចម្រើនណាស់ជោគជ័យណាស់បងប្អូនអើយវាធំបំផុតយើងចង់បានសុខ សុខសានសុខសានជីវិតទៅប៉ុណ្្នឹងឯងសុខសានខ្លួនយើងជាមួយព្រះអង្គសុខសានជាមួយក្រុមគ្រួសារយើងសុខសានជាមួយក្រុមពាហិយើងលោកគេយើងមិនអាចទៅគ្រប់គ្រងគេបានទេប៉ុន្តែខាងអីអស់ណាស់កន្លែងនេះដែរខ្ញុំសូមជម្រាបជូនបងប្អូនហើយសូមបងប្អូនយើងយកកម្ពីកិច្ចការចម្ពោះមួយនៅទៅរៀនទៅអានទៅសិក្សាខ្ញុំព្រះអង្គខ្ញុំយកមកដើម្បីបង្រៀនបងប្អូនក្រុមជំនុំប្រយោជន៍ពីថ្ងៃទី 1ឲ្យយើងសិក្សាជាមួយព្រះ ស្រីល្អព្រះអង្គតែយើងស្និទ្ធស្នាលយើងស្រឡាញ់យើងគោរពស្រីល្អនាំទៅព្រះអង្គហើយសូមលើកព្រះអង្គជាកំពូលមិនមែនមនុស្សទេព្រះអង្គជាកំពូលព្រះអង្គជាមិនមែនឆ្លុចមិនមែនមនុស្សព្រះអង្គទេទី 1ទី 2មិនមែនមនុស្សធម្មតាមែនលោកគេគឺពហិយើងពហិយើងសូមឲ្យយើងសុំយកតម្រេះវិជាប្រពោព្រះអង្គដែលយើងដឹងយកមកអនុវត្តក្នុងពហិយើង ស្និទ្ធស្នាលជាមួយព្រះអង្គហើយស្និទ្ធស្នាលជាមួយគ្នាពិតសូមឲ្យយើងមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងគ្នាមិនមែនមកទៅជួយចេញទៅមើលមុខគ្នាមិនចំហើយមិនដែលមានការស្និទ្ធស្នាលខ្ញុំដឹងថាយើងរវល់ខ្ញុំដឹងថាយើងពិបាកខ្ញុំដឹងថាយើងឈឺស្កាត់ខ្ញុំដឹងថាយើងហត់នៅខ្ញុំដឹងខ្ញុំមិនមែនថាឲ្យយើងមកខំប្រឹងមកជុំគ្នាទាំងវេទនាមិនមែនទេខ្ញុំចង់ឲ្យទឹកចិត្តយើងទឹកចិត្តយើងឲ្យជិតស្និទ្ធ
cả đời sống ban được tất chất bằng nhiều ai
មនុស្សយើងបើទឹកចិត្តស្មោះត្រង់ស្រឡាញ់រាប់អានគ្នានោះអារឿងការអនុវត្តវាយូរឆាប់វាមកហើយវាមកហើយបងប្អូនធ្វើម៉េចទៅយើងគិតយើងនឹកគ្នាយើងអត់ទិសថាដូចគ្នាយើងសួរសុខទុក្ខគ្នាយើងរស់ស្អីជួយគ្នាទៅវិញទៅមកដែលយើងត្រូវរួចនោះជាពិសេសអ្នកណាដែលយើងមិនធ្លាប់ញ៉ៃជាមួយអ្នកណាដែលមិនធ្លាប់ទៅណែបាយទឹកជាមួយអ្នកណាដែលយើងដូចនឹងឆាយឆាយពីយើង សូមយើងផ្ចង់ទៅណានឹងយើងទៅផ្ចង់អ្នកណាដែលគ្នាស្ងាត់គ្នាស្ងៀមគ្នាអៀនគ្នាខ្មាស់គ្នាខ្លាចយើងរោនៅនឹងហើយយើងដោយើងដោពីក្រុមមួយទៅក្រុមមួយពីអតីតមួយទៅអតីតមួយពីថ្ងៃមួយទៅថ្ងៃមួយទៅម្នាក់រហូតយើងដោរហូតវល់មកជុំឲ្យស្មើគ្នាយើងចៃរបបឲ្យស្មើចៃអង្គឲ្យស្មើចៃត្រីឲ្យស្មើ ដូកុំអោយថាឯអ្នកនោះអោយទាំងដុំទាំងកំភួនណែវល់ទៅលេងកំពុងកំពុងអ្នកនេះវល់ទៅលេងគៀកហើយកន្លាច់មិនទេកុំធ្វើចឹងបងប្អូនអើយនេះគឺជាការអនុវត្ត practical application គឺជាការអនុវត្តជាក់ស្ដែងនៅក្នុងជំនឿរបស់យើងបាទចាប់ផ្ដើមយើងនឹងមើលកំពីកិច្ចការជាមួយគ្នាពីថ្ងៃតទៅរហូតដល់ព្រះអង្គ សូមអរគុណលោកសូមបងប្អូនចូលរួមជាមួយខ្ញុំទៅតាមបានចប់នៅកម្មវិធីឲ្យព្រះម្ចាស់ទូមង្គមសូមអរគុណត្រង់ដែលត្រង់បានឲ្យកូនមានសិទ្ធិជាកូនរបស់ត្រង់ដែលត្រង់បានរើសកូនជាកូនស្គាល់គ្នារបស់ត្រង់គឺជាប្រពោលដ៏ធំមួយដែលត្រង់បានប្រទានឲ្យកូនទាំងអស់គ្នាទូមង្គមសូមអរគុណត្រង់ណាសូមព្រះជាម្ចាស់ប្រទានពរឲ្យកូនបានមានឱកាសបានមានសិទ្ធិ ចិត្តស្និទ្ធជាមួយទ្រង់កាន់តែច្រើនទៀតឲ្យកូនបានមានការទំនាក់ទំនងជាមួយនឹងទ្រង់ព្រះជាឲ្យទូបង្គំបានស្គាល់ពីព្រះហឫទ័យរបស់ទ្រង់ឲ្យកូនបានមានសិទ្ធមានឱកាសនឹងអានព្រះគម្ពីរដែលជាព្រះបន្ទូលពិតរបស់ទ្រង់ទូបង្គំសូមអរគុណទ្រង់ហើយមួយទៀតសូមព្រះជាម្ចាស់ប្រទានពរកូនឲ្យកូនបានចិត្តស្និទ្ធជាមួយនឹងបងប្អូនក្រុមជំនុំរបស់ទ្រង់ ដែលទ្រង់បានរើសហើយទ្រង់បានប្រទានពរឲ្យកូនម្នាក់ៗមានព្រះពរស្មើស្មើគ្នាទោះបីក្រមានឬក៏ឋានៈណាក៏ដោយគឺបានព្រះពរពីទ្រង់ស្មើស្មើគ្នានេះជាប្រពោមួយសម្រាប់កូនទាំងអស់គ្នាទូបង្គំសូមអរគុណពីសេចក្តីបង្រៀនរបស់ទ្រង់នៅថ្ងៃនេះដែលជាសេចក្តីបង្រៀនតាមកូលិទ្ធិដ៏ពិតដែលមកពីទ្រង់ទូបង្គំសូមអរគុណទ្រង់នៅពេលដែលកូន បានបែកគ្នាទៅសូមឲ្យកូនបានទទួលរពោហើយពិចារណារៀនខ្លួនអំពីព្រះបន្ទូលដែលកូនបានរៀនបន្តទៅទៀតសូមព្រះជាម្ចាស់ថែរក្សាកូនហើយការពារកូនកុំឲ្យកូនណាមួយធ្លាក់ទៅក្នុងការលបួងអំពើបាបអ្វីសូមព្រះជាម្ចាស់ការពារកូនហើយបង្ហាត់បង្រៀនកូនឲ្យកូនបានស្រឡាញ់គ្នាស្រឡាញ់បងប្អូនគ្នាទៅវិញទៅមក ជារៀងរាល់ថ្ងៃទូបង្គំសូមពឹងទ្រង់បាត់ទូបង្គំមានកម្លាំងសោះនឹងធ្វើអ្វីបានគឺដោយសារតែអំណាចដល់កំពូលរបស់ទ្រង់ទ្រង់បានប្រទានឲ្យកូនដូច្នេះកូនមានតែអរគុណទ្រង់ហើយកូនមានតែស្ដាប់តាមទ្រង់ជារៀងរហូតទូបង្គំសូមអរគុណទ្រង់សូមព្រះជាម្ចាស់ប្រទានពរដល់ទូបង្គំបែកគ្នាទៅឲ្យបានមានសេចក្តីសុខសាន្តពីគុណទ្រង់គង់ជាមួយកូនរហូតដល់កូនបានជួបគ្នានៅអាទិត្យក្រោយទៀត ទូបង្គំសូមអរគុណទ្រង់ហើយគ្រប់កិច្ចការដែលទូបង្គំធ្វើអ្វីៗឲ្យបានជាលើកសរសើរដំណើរដល់ព្រះនាមរបស់ទ្រង់ទូបង្គំសូមអរគុណទ្រង់ទូបង្គំសូមថ្វាយនៅសេចក្តីអធិដ្ឋាននៅក្នុងព្រះអម្ចាស់ព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនសូមព្រះអង្គប្រទានពរបងប្អូនទាំងអស់គ្នាហើយជួបគ្នានៅទឹកក្រោយទៀត